បងវ៉ាន់នេះហេតុអីក្នុងនឹងមានបងក្រហមដល់ទៅពីរហើយយ៉ាថ្ងៃនេះចាញ់បៀទៀតហើយតាំងពីក្មេងនេះចូលមកផ្ទះយើងលេងអីក៏មិនដែរឈ្នះថ្ងៃនេះវាយក្មេងនេះឲ្យស្លាប់យើងប្រាប់ឲ្យមែនទេបាយមួយចានគឺញ៉ាំបានពងតែមួយគ្រាប់ទេចុះហេតុអីបានជាឯងហ៊ានលួចពងដល់ទៅពីរយ៉ាងនេះមីងពងតែមួយគ្រាប់ទេតែវាមានអាក្រហមពីរជាប់គ្នាឯងភូតយើងអីពងក្រហមពីរជាប់គ្នាស្អីវាកម្រមានណាស់ហេតុអីបានជាឯងរើសយកបានខ្ញុំមិនបានភូតទេវាមានពងក្រហមពីរជាប់គ្នាមែនយើងប្រាប់ឯងថ្ងៃនេះមិនឲ្យឯងញ៉ាំទេត្រកូលសៀវសន្យាថាឲ្យយើងមួយខែ 50,000 រៀងរាល់ខែតែការពិតគឺយើងចិញ្ចឹមឯង5 ឆ្នាំហើយមកកាក់ក៏មិនដែលបានគ្រួសារសៀវប្រហែលលែងចង់បានឯងហើយល្អយើងត្រូវបញ្ជូនឯងទៅកុមារកំព្រាទើបវាស័ក្តិសមទៅអ្នកណានិយាយថាគ្មានអ្នកត្រូវការនាងអើយឆ្កែមិនលឺសូរសំឡេងមនុស្សហាលោកគឺអ្នកប្រុសទី2ត្រកូលសៀវចេញទៅបងក៏ហមពីគ្រាប់ជាប់គ្នាមែនហេប៉ានេះគឺជាលោកម្ចាស់ទី2ត្រកូលសៅជាពូតូចរបស់ឯងមិនមែនជាប៉ារបស់ឯងទេលោកម្ចាស់ទី2ហរសានឹងតូចនេះគឺឆុងជាមួយនឹងត្រកូលសៅថ្មីនេះគឺជាអ្នកធ្វើឲ្យលោកម្ចាស់ជួបគ្រោះថ្នាក់ចរាចរណ៍នៅកាលនោះធ្វើឲ្យលោកម្ចាស់ពិការភ្នែកនិងពិការជើងលោកម្ចាស់ទី1នៅតែចង់ឲ្យលោកនាំក្មេងនេះទៅលប់ទៅផ្ទះវិញទៀតទេរុទើបតែកើតនៅក្នុងរទេះមិនក៏ស្រាប់ទៅនៅកណ្ដាលផ្លូវបែបនេះនាងជាអ្នកនាងដ៏ថ្លៃថ្លារបស់ត្រកូលសៀវហើយក៏ជាម្ចាស់តូចរបស់ឯងដែរកុំឲ្យយើងលើពាក្យសម្ដីបែបនេះទៀតបាទលោកម្ចាស់ទី2អូខុងមកថ្មីមិនចេះជលការទេលោកម្ចាស់មើលមិនឃើញកុំចូលមកចិត្តលោកម្ចាស់សោះពូតូចរបស់ខ្ញុំមើលអត់ឃើញទេនាំនាងត្រឡប់ទៅផ្ទះវិញស្មាច់តូចសំវពូតូចញ៉ាំស្មាច់តូចនេះទេអាចព្យាបាលភ្នែកពូបានរូបពិតជាស្រាប់ជាបានមិនជាផងឯងហ៊ានយកស្មារតីប្រយោជន៍នេះមកឲ្យលោកម្ចាស់ផងញ៉ាំគ្រាន់តែចង់ជួយពូតូចហេតុអីបានជាស្លឹកឈើនេះមានក្លិនខុសពីគេបែបនេះលោកម្ចាស់ទី2សូម្បីតែអ៊ូខុងក៏មើលដឹងថាមានអ្វីមិនខុសប្រក្រតីដែរតើវាមានផ្កាតាំងពីអង្ការលោកម្ចាស់ទី2លោកម្ចាស់ទី2លោកមិនណៃទេចេញទៅហ៊ានដាក់ថ្នាំពុលលោកម្ចាស់ជើងផងឈប់លៀមភ្នែករបស់យើងជើងយើងទូឯងពិតជាព្យាបាលយើងពិតមែនណាហ៎ពូតូចក្បួននេះពូតូចមើលឃើញទូទេទូឯងពិតជាផ្កាយនាំសំណាងតូចរបស់ពូមែនទូពិតជាផ្កាយសំណាងអ្នកនេះតូចជាផ្កាយសំណាងមែនមិនផ្កាយគ្រោះទេឡោខ្លាំងណាស់លោកម្ចាស់ខាងសោយស្បែកបែបនេះយូរមកហើយនេះពិតជាផ្កាយមែនតោះពូជូនឯងត្រឡប់ទៅផ្ទះវិញណាលោកតាកូដល់ទៅផ្ទះវិញហើយទូនៅខាងមុខមានគ្រោះថ្នាក់ហើយកុំទៅចិត្តឲ្យសោះណាពូតូចលោកតាកូប្រាប់ថាខាងមុខមានគ្រោះថ្នាក់មិនអាចទៅទេអ្នកនេះតូចលេងសើចទេគូមួយក្បាលមិនយ៉ាងណាចេះនិយាយទៅម្យ៉ាងទៀតពួកយើងទៅតែមកតាមផ្លូវនេះហេតុអីក៏មិនអាចទៅបានទៅសត្វរារាំងផ្លូវគឺច្បាស់ជាមានគ្រោះមហន្តរាយហើយនៅព្រឹកនៅឡើយទេរកផ្លូវវិញទៅបាទលោកម្ចាស់ទី2គ្រាន់តែពីសម្លេងក្មេងមួយម៉ាត់ឲ្យលោកម្ចាស់ទី2វាផ្លូវឆ្ងាយមិនដឹងថាលោកម្ចាស់ទី2គិតអីអ្នកនេះតូចនិយាយត្រូវមែនពួកច្បាស់បានទៅប្រាជាឡើងមានជីវិតហើយបងប្រុសពិតជាល្ងងខ្លាំងណាស់ទូជាផ្កាយសំណាងតែបែរជាគិតថាជាសំណាងអាក្រក់ហើយយកទៅបោះចោលនៅជនបទរយៈពេល5ឆ្នាំនេះជាផ្ទះដែលប៉ាម៉ាក់នៅមែនទេផ្ទះធំហើយស្អាតទៀត
ស្អាតជាងរោងកូនឯទូទូនៅឆ្ងាយណាស់ បើសិនជាទូដឹងថាបងប្រុសបានចិញ្ចឹមកូនស្រីម្នាក់ទៀតហើយថែមទាំងស្រឡាញ់ថ្នាក់ធ្នម5ឆ្នាំប្រហែលជានាងពិបាកចិត្តណាស់ហើយ លោកម្ចាស់ទី2គ្រូពេទ្យលោកម្ចាស់បានមកដល់ហើយ ទូឯងចូលបន្ទប់បដូរសម្លៀកបំពាក់ឲ្យស្អាតសិនទៅពូតូចទៅពិនិត្យមើលហើយនឹងនាំឯងទៅជួបលោកតាត្រូវចាំទោះជាមានរឿងអ្វីកើតឡើងក៏ដោយក៏ពូតូចនៅតែចាំការពីឯងជានិច្ច ពូតូចឆាប់ត្រឡប់មកវិញណាវ៉ាវហើយសុំអ្នកនាងផ្លាក់ខោអាវសម្លៀកបំពាក់ថ្មីឲ្យស្អាតណាស់ទាំងអស់នេះសម្រាប់ខ្ញុំមែនទេនេះគឺបងស្រីទូទូដែលប៉ាម៉ាក់យកទៅចិញ្ចឹមនៅជនបទមែនទេបងស្រីឆាប់បដូរខោអាវទៅប៉ាម៉ាក់លេងស្អប់បងថាកខ្វក់ទៀតហើយ ម្ចាស់តូចកុំស្លៀកពាក់សម្លៀកបំពាក់ទាំងអស់នេះអី ហើយ លោកម្ចាស់សាកក្រឡាបន្តិចទៅមើលនេះគឺជាអភូតហេតុមែនលោកម្ចាស់ទី2ភ្នែកហើយនឹងជើងរបស់លោកបានជាទាំងស្រុងហើយតើលោកម្ចាស់ទី2បានចេញគ្រូពេទ្យអស់ចាមកព្យាបាល ទូពិតជាព្យាបាលខ្ញុំជាមែន លោកម្ចាស់ទី2ខ្ញុំបានស៊ើបបំពេញស្ថានភាពរបស់អ្នកនាងតូចប្រហែលឆ្នាំនេះមកហើយ យ៉ាងម៉េចខ្លះ តាំងពីអ្នកនាងតូចបញ្ជូនទៅជនបទអ្នកនាងតូចរងការមួយងាយខ្លាំងដោយសារជាក្មេងកំព្រាមិញលាវដែលមើលថាអ្នកនាងតូចគឺជាអ្នកដែលញៀនល្បែងហើយតែងតែវាយដំអ្នកនាងតូចរាល់ថ្ងៃក្រោយពីមកពីលេងល្បែងវិញហើយពេលញ៉ាំបាយអ្នកនាងតូចមួយថ្ងៃឲ្យញ៉ាំបាយតែមួយពេលប៉ុណ្ណោះហើយមួយពេលឲ្យញ៉ាំតែពងមួយហើយអ្នកនាងតូចត្រូវដេកជាមួយនឹងសត្វគោនៅក្នុងរោងគោ ទោះជាទូយ៉ាងណាក៏ដោយក៏នៅតែជាឈាមជ័ររបស់តកូលស៊ីវដែរនាងហ៊ានធ្វើបែបនេះមែនទេឯងទៅជនបទនាំនាងចូលគុកទៅ ម្ចាស់តូចកុំស្លៀកពាក់សម្លៀកបំពាក់ទាំងអស់នេះអី ហើយហេតុអី សម្លៀកបំពាក់ទាំងអស់នេះប្លុកប្រឡាក់ទៅដោយរបស់មិនស្អាតបើម្ចាស់តូចស្លៀកពាក់ទៅនឹងឡាកន្ទួលរមាស់ជាមិនខាន បញ្ញាប់ស្លៀកតែងនៅឈរសម្លឹងអីខោអាវអ្នកនាងស៊ីឲ្យចង់មើលងាយហីទូទូមិនយកប្រុសមិនស្អាតអញកំពុងស្លៀកនោះក៏ហ្វាក់ជាងឆាប់បដូរឲ្យគេតែង អញគឺឆ្កែអាក្រក់កុំឲ្យឆ្កែរមីកុំគិតថាអញជាឆ្កែរបស់ពូតូចយើងមិនហ៊ានវាយប៉ាយើងទេអ្នកស្នំមរតកត្រកូលសៀម្យ៉ាងទៀតអញធ្វើឲ្យខូចខោអាវហើយចាំទទួលទោសតែងតោះនេះជាស្អីមិនក៏មានកទួលក្រហមសៀវអើគួរអាណិតណាស់ឈឺទេកូនហើយម៉ាក់កូនអត់ដឹងទេបងស្រីទូទូប៉ះកូនហើយកូនក៏ទៅជាបែបនេះ ចិត្តអាក្រក់ម្ល៉េះទោះបីជានឹងត្រឡប់មកវិញក៏ដោយក៏ខ្ញុំមិនទទួលស្គាល់ប្អូនស្រីម្នាក់នេះដែរ តែគុំកូនប៉ាម៉ាក់ដែលបញ្ជូនគេទៅជនបទបើមិនមែនដោយសារលោកតាមានអាសន្នគេមិនអាចត្រឡប់មកវិញ